សរុបមកវិញបច្ចុប្បន្នកីឡាករត្រូវចេះធ្វើទីផ្សារដូចខ្ញុំធ្លាប់និយាយចឹងទាំងកីឡាករទាំងគ្រូនៅពេលដែលមានអឺសមត្ថភាពហើយត្រូវមានទីផ្សារទៀតបាទត្រូវមានទីផ្សារចេះបង្កើតទីផ្សារខ្លួនឯងបាទចេះបង្កើតទីផ្សារខ្លួនឯងព្រោះបច្ចុប្បន្ននេះបងប្អូនដឹងហើយតែយើងអត់សូវផ្ទុះលើ social media យើងអាចវាយបានបាទគូអាចថាធ្វើរង្វាន់1000អីចឹងទៅបាទប៉ុន្តែឲ្យធំគឺមិនអាចទេអញ្ចឹងមានសមត្ថភាពហើយត្រូវបកកែធ្វើទីផ្សារទៀតបងប្អូនឃើញហើយបដាលរងថ្ងៃនេះគឺគេផ្ដោតលើទីផ្សារនឹងខ្លាំងគឺគេផ្ដោតលើទីផ្សារខ្លាំងអញ្ចឹងសម្រាប់ខ្ញុំបច្ចុប្បន្នបងប្អូនសួរថាបដាលយើងមិនដែរសម្រាប់ខ្ញុំខ្ញុំគិតថាបើប្រៀបធៀបនឹងចំនួនដែលភឿនចារាកំពុងផ្ទុះអានោះយើងប្រៀបធៀបណាគឺយើងថមថយវិញហើយបាទយើងថមថយវិញហើយតាក់ទងទៅនឹងពីមុននៅពេលដែលខ្ញុំដើរទៅណាអញ្ចឹងណាតែងតែមានបងប្អូនសួរថា admin ម្នាក់នេះថ្ងៃណាវាយម្នាក់នោះថ្ងៃណាវាយដល់ពេលឥឡូវនៅពេលខ្ញុំដើរទៅណាមានគេសួរដូចគ្នាប៉ុន្តែបែរជាគេសួរវិញថា admin ម្នាក់នេះហេតុអីក៏ធ្លាក់ម្លេះហេតុអីម្នាក់នោះក៏ធ្លាក់ម្លេះហេតុអីបដាលយើងឥឡូវញ៉ៃម្លេះពេលខ្លះក៏ឆ្លើយទៅកាន់ពួកគាត់វិញពេលខ្លះក៏ខ្ញុំញញឹមឲ្យអោនមុខដើរចេញទៅបាទហើយខ្ញុំមិនដឹងថាបដាលយើងតិចទៀតទៅជាយ៉ាងណាទេបាទព្រោះថាបើយើងនិយាយអំពីការរីកនៃសង្វៀនគឺយើងរីកហើយបាទវិសាលភាពនៃការវាយក្រៅប្រទេសយើងមានបាទប៉ុន្តែបើឲ្យថាយើងសម្បូរធនធានខ្លាំងណាបាទច្រើនណាគឺមិនទាន់ទេមិនទាន់ទេបាទយើងសម្បូរសង្វៀនអូខេខ្ញុំទទួលស្គាល់សម្បូរក្លឹបប៉ុន្តែបើឲ្យយើងសម្បូរជើងខ្លាំងច្រើនគឺអត់ច្រើនទេហើយបច្ចុប្បន្ននេះកីឡាករល្អល្អរបស់យើងទៀតសោតបាទគឺធ្លាក់ជាកំហុកណាបងប្អូននៅសល់តិចតួចទេដែលគាត់នៅមានសមត្ថភាពអាចទប់បានហើយបច្ចុប្បន្ននេះទៀតសោតនិយាយឲ្យស៊ីនហ្មងបាទយើងចិត្ត20សង្វៀនមែនទេក្នុងមួយសប្តាហ៍ប៉ុន្តែបើយើងឲ្យររបស់តាន់ណាក្នុងមួយអាទិត្យយើងររបស់តាន់តែមួយវាយមួយខ្មែរឲ្យបាន5នាក់ដូចជាពិបាកផងបាទដូចជាពិបាកផងអញ្ចឹងពេលខ្លះនៅពេលបងប្អូនចោទសួរថាហេតុអីបានមិនយកអ្នកខ្លាំងមកបាទនៅពេលដែលខ្ញុំសួរបន្តទៅកាន់អ្នករៀបចំគាត់ថាដោយសារលុយតិចពិបាកយកអ្នកខ្លាំងមកពេលខ្លះ sponsor ដាក់លុយច្រើនយកអ្នកខ្លាំងមកខាងយើងអត់ហ៊ានវាយអាហ្នឹងគឺជាពាក្យដែលយើងឮតតគ្នាបាទអញ្ចឹងបច្ចុប្បន្ននេះមិនដឹងថាយ៉ាងណាទេបងប្អូនបាទអានេះយើងមើលឃើញទាំងអស់គ្នាណាបាទនេះថាកីឡាករយើងធ្លាក់ច្រើនជាងឡើងនេះខ្ញុំមើលឃើញណាបងប្អូនសមត្ថភាពកីឡាករយើងធ្លាក់ច្រើនជាងឡើងនេះបច្ចុប្បន្នយើងប៉ះអ្នកមុំមុំយូរយូរយើងមានល្អមួយពីរអីមកអញ្ចឹងទៅបាទនេះការឃើញរបស់ខ្ញុំគឺបែបហ្នឹងបងប្អូនបាទបងប្អូនយល់បែបណាជារឿងរបស់បងប្អូនគ្រាន់ថាខ្ញុំយល់ឃើញបែបហ្នឹងបាទតម្លៃខ្លួនកីឡាករយើងឥឡូវនេះមានដល់មកប្រកួត3000មានបាទនឹងវាយមិត្តភាព3000មានណាបងប្អូនបាទពេលខ្លះបូកនឹងប្រាក់ឧបត្ថម្ភទៀតបាទកីឡាករខ្លះខ្ទង់6 7000ក៏មានដែរប៉ុន្តែសមត្ថភាពគឺអាចនិយាយបានថាធ្លាក់ច្រើនបាទមានអ្នកថេមានអ្នកឡើងតិចតួចអញ្ចឹងជាការបារម្ភមួយដែរបងប្អូនតាក់ទងនឹងបណ្ដារបស់យើងហើយយើងមើលអ្នកឡើងមកសកលក្រោយក៏អត់សូវមានដែរបច្ចុប្បន្នអ្នកដែលឡើងឥឡូវបងប្អូនរាប់មើលបណ្ណាគេឡើងខ្លះរាល់ថ្ងៃបាទបណ្ណាគេក៏ដែលឡើងសមត្ថភាពឡើងផ្ទុះរាល់ថ្ងៃបាទដូចជាហាន់2អូខេខ្ញុំទួស្គាល់ហាន់2បាទឡើងជាប្រៃមានបាទក្លឹបភូផាន់គាត់មានរបស់គាត់ចឹងទៅប៉ុន្តែតិចតិចណាបងប្អូនចាំថាបដាលរបស់យើងទម្រាំតែយើងបង្កើតអ្នកបដាលមួយដែលមានជាប្រៃភាពមានឈ្មោះបោះសម្លេងគឺយូរបាទប៉ុន្តែដល់ពេលដែលពួកគាត់ធ្លាក់គឺធ្លាក់លឿនណាដល់ពេលដែលពួកគាត់ធ្លាក់គឺធ្លាក់លឿនបាទអូបងប្អូនចូលទស្សនា100នាក់ជាងប៉ុន្តែដូចជាអត់សូវមានខមមិនណាកំពុងស្ដាប់ខ្ញុំនិយាយអូខេតាអញ្ចឹងជារួមបាទជារួមមិនមានអីច្រើនទេបាទគ្រាន់តែចង់ជាថ្មីម្ដងទៀតបាទទៅកាន់កីឡាកររបស់យើងពិសេសជួរមុខដែលនៅពេលបច្ចុប្បន្ននេះខ្ញុំមិនបានដើរតាមក្លឹបដូចមុនទេបងប្អូនបាទពីមុនខ្ញុំជាអ្នកសម្ភាសកីឡាករបាទតាមក្លឹបតាមអីចឹងទៅតែបច្ចុប្បន្ននេះគឺយូរយូរខ្ញុំចុះទៅម្ដងតែបើទោះបីជាខ្ញុំមិនបានចុះទៅតាមក្លឹបពួកខ្ញុំបានដឹងខ្លះបានឃើញខ្លះ បានឮព័ត៌មានខ្លះបាទតាក់ទងអ្នកបណ្ដារបស់យើងបច្ចុប្បន្ននេះការហាត់របស់គាត់គឺមិនមែនមិនបន្ទោសថាចាញ់អត់ហាត់ទេណាបងប្អូនបាទមិនថាបន្ទោសថាចាញ់អត់ហាត់ទេប៉ុន្តែការហាត់នោះគឺតិចតួចណាស់បាទការហាត់នោះគឺតិចតួចតិចតួចមែនតើហើយមួយទៀតតាក់ទងនឹងរាល់ថ្ងៃដូចខ្ញុំនិយាយចឹងយូរយូរយើងឃើញរបស់ល្អមកវាយមួយយូរយូរឃើញពីរអីចឹងទៅនឹងបើសិនជាបានរបស់ល្អមកច្រើនណាបច្ចុប្បន្នណាអ្នកបដាជួលមុខយើងមួយចំនួនមិនដឹងយ៉ាងណាទេបាទអញ្ចឹងទៅមុខទៀតយ៉ាងណាអានឹងមានតែតាមកម្មវាសនាបងប្អូនហើយខ្ញុំពិតជាស្ដាយបាទដល់ពេលដែលបណ្ដាយើងឡើងដល់ចំណុចមួយដែលបងប្អូនយើងមិនមើលមិនបានណាបាទជំនាន់នោះឮតែបណ្ដាលគឺបងប្អូនយើងមិនក៏បើកទូរស័ព្ទចោលដែរបើកទូរស័ព្ទចោលសុខចិត្តបាយបណ្ដាលស្ដាប់តែសលេងក៏បានដែរបាទតែឥឡូវនេះយើងចាប់ផ្ដើមពិបាកទៅពិបាកទៅហើយបើទោះបីជាសង្វៀនច្រើនណាបងប្អូនអានេះការឃើញរបស់ខ្ញុំបាទហើយឥឡូវនេះពិបាកកោះពិបាកកោះកីឡាករល្បីណាស់ពិបាកណាស់បងប្អូនបងឲ្យក្លឹបតូចវាយផងល្បីតែក្លឹបធំបាទបច្ចុប្បន្នខ្ញុំឃើញក្លឹបតូចបានវាយខ្លះខ្លះហើយដូចខ្ញុំនិយាយណែនដែរអញ្ចឹងបាទតើតូនក្លឹបបដាតូចតូចក៏ត្រូវតែចេះធ្វើទីផ្សារខ្លួនឯងខ្លះដែរបាទខ្ញុំជឿថាសម័យនេះក្លឹបបដានីមួយៗគួរតែមាន page បាទខ្ញុំនិយាយច្រើនដងហើយគួរតែមាន page មានអីធ្វើប្រវត្តិរូបទៅបាទហើយខ្ញុំនៅតែសរសើរក្លឹបគូផាន់អារឿងទីផ្សារហ្នឹងមធ្យមឯងុំគាត់ហៅថាក្លឹបគាត់អត់នេះ No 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 កុំបើកកុំបើកកូន no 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 បាទបាទប៉ាឡាយនេះសិន No ចុងផ្លែណាជម្រាបសួរបងប្អូនហើយទៅទៅទៅលើក្រែវិញប៉ាឡាយអោះជម្រាបសួរបងប្អូនមកជម្រាបសួរបងអូនអូនឈ្មោះអីមកជិងហ៎អបាយបាយបងប្អូនវិញជម្រាបលាទៅនោះវិញណាឥឡូវប៉ាឲ្យទឹកម្ដងអាយ៉ានេះប៉ាឲ្យទឹកយកទៅលេងម្ដងប៉ាអត់បាននិយាយ X man ផងនេះ for you thank you ចង់ឲ្យធឿនតារាដាក់ចិត្តដាក់កាយហាត់អឺគាត់មានបញ្ហាសុខភាពគាត់ហាត់អត់តន់កើតទេបាទអានេះបើតាមខ្ញុំដឹងណាគាត់សម្រាប់មួយរយៈបាទតែពិតធីរ៉ាដូចត្រូវវាយថ្ងៃ X man នឹងដែរតាបងប្អូនតែគាត់អត់វាយវិញគីឡូតូចឌីមសារ៉ុំបងមិនរស្មីគុណខ្មែរចាប់គួតបានអឺខ្ញុំអត់ដឹងដែរបាទថ្ងៃមុនសភាគាត់សភាចុះសភាឡើងបែរជាបែរជាគាត់ថាគាត់អត់មានឈ្មោះវាយដែរបាទអញ្ចឹងបច្ចុប្បន្នបើនិយាយទៅវារៀងតឹងទ្រូងបងប្អូនអ្នកដែលយើងស្ដាយក៏ស្ដាយបាទអ្នកដែលឡើងមានតិចហើយបច្ចុប្បន្ននេះបើនិយាយអំពីផ្នែកកីឡាបើរៀបត្រូវបាទបើរៀបត្រូវហើយកីឡាករហ្នឹងគាត់មានទីផ្សារខ្លះគឺគេឈ្មោះឆាប់ល្បីហើយតម្លៃខ្លួនក៏បានច្រើនដែរបាទប៉ុន្តែបកទៅកាន់កីឡាករខ្លះទៀតគាត់នៅតែទទួលបាននៅកម្រៃតិចបាទអញ្ចឹងខ្ញុំតែនិយាយហើយនិយាយទៀតគឺកីឡាករគ្រូបាទមិនបាច់ចាំធ្វើទីផ្សារអីច្រើនក៏បានដែរបាទគ្រាន់តែមាន page ពីក្លឹបនីមួយៗហើយនិយាយអំពីកីឡាករខ្លួនឯងទៅបាទព្រោះសម័យឥឡូវនេះបងប្អូនគាត់ភាគច្រើនគឺគាត់កាន់ទូរស័ព្ទបាទគាត់កាន់ទូរស័ព្ទហើយការផ្សព្វផ្សាយរបស់បងប្អូន admin យើងឥឡូវក៏ដូចមុនដែរ admin ឥឡូវខ្ញុំហ៊ាននិយាយថាបាត់ពាក់កណ្ដាលបាទពីមុនគឺមានច្រើនណាបាទបច្ចុប្បន្ននេះគឺខ្ញុំថាបាត់ពាក់កណ្ដាលហើយអ្នកផ្សព្វផ្សាយកណ្ដាលបាត់ពាក់កណ្ដាលអញ្ចឹងសកម្មភាពមួយចំនួនដែល admin គាត់ទៅថតតាមក្លឹបនោះអត់សូវមានដូចមុនទេបាទអញ្ចឹងតាមក្លឹបត្រូវតែមាន page ខ្លួនឯងហើយបាទ take note ពីកីឡាករខ្លួនឯងមួយទៀតខ្ញុំនៅតែនិយាយក្លឹបគ្រូផាន់ដែរបាទពេលខ្លះក្លឹបគ្រូផាន់សិស្សគាត់អត់តន់ទាំងវាយផងបាទគ្រាន់តែចូលហាត់សោះបាទគឺមានបងប្អូនយើងតាមដានច្រើនបាទហើយបងប្អូនអាចនិយាយថាក្លឹបគាត់ជាក្លឹប MMO ក្លឹបគាត់ជាក្លឹបអឺបកកែធ្វើទីផ្សារឬមិនអាហ្នឹងជារឿងរបស់បងប្អូនយកតែស្រាប់ខ្ញុំខ្ញុំគិតថាល្អបាទអត់អីទេសម្រាប់ការអឺធ្វើបែបហ្នឹងដូចជាមិនជាបញ្ហាទេបាទហើយមួយទៀតគឺក្លឹបគ្រូផាន់អាចនិយាយថាក្លឹបកម្លាំងបាយបាទឡើងទៅវាយត្រូវចិត្តបងប្អូនយើងក៏មានបងប្អូនខ្លះទៀតក៏មិនជាចូលចិត្តក្លឹបគ្រូផាន់តែសម្រាប់ខ្ញុំការដែលធ្វើទីផ្សាររបៀបដូចថាប្រម៉ូទរបស់លោកគ្រូផាន់ណាគឺអត់អីទេបាទប៉ុណ្ណឹងហើយមួយទៀតមែនតែនទៅក្លឹបគ្រូផាន់អ្នកដែលធ្វើទីផ្សារខ្លាំងគឺគ្រូតែម្ដងបើកូនសិស្សគាត់ដូចជាអត់បញ្ហាបងប្អូនមើលពេជ្រសម្បត្តិបាទពេជ្របន្សិតបើពេជ្រអតិទេពអាចថាសម្ដីរៀងថ្លោះបន្តិចបាទសម្ដីគាត់គេហៅថាសម្ដីអ្នកមែនណាបាទអញ្ចឹងបើការគិតរបស់ខ្ញុំ បើនៅតែដូចរាល់ថ្ងៃការគ្រប់គ្រងមិនអាចផ្ទុះជាថ្មីទេបដាលយើងបងប្អូនរៀងពិបាកក្នុងការកោះបន្តិចបាទពិបាកក្នុងការកោះបន្តិចហើយខៃចរ៉ាត់ក៏ថាបដាលខ្មែរបើចង់ឲ្យក្រៅដូចមុនមានតែដាក់លំដាប់ខ្មែរប៉ះខ្មែរបាទលំដាប់អន្តរជាតិដាក់ត្រឹមគូឯកអត់ទេខ្មែរប៉ះខ្មែរក៏ជារឿងល្អខ្មែរប៉ះអន្តរជាតិក៏កាន់តែកក្រើកបើសិនបើយកអន្តរជាតិនឹងជាគូល្អបើយកអ្នកល្អល្អមកក៏នៅតែផ្ទុះប៉ុន្តែសំខាន់បច្ចុប្បន្នវាអញ្ចេះវារៀងអញញ៉ៃឥឡូវខ្ញុំឧទាហរណ៍គូដែលត្រូវផ្ទុះអានេះខ្ញុំអត់ផ្ទុះខាងណាដែរប៉ុន្តែវាអត់គួរមានរឿងអញ្ចឹងណាគូដែលត្រូវផ្ទុះដូចជាពេជ្រសម្បត្តិជាមួយធុនមិញហុងគូនឹងដាក់បើមិនផ្ទុះទេទៅខ្ញុំឲ្យធាក់3ជើងប៉ុន្តែមុននឹងពេជ្រសម្បត្តិជួបជាមួយធុនមិញហុងនឹងបែរជាមានរឿងចេះរឿងចុះរឿងចេះរឿងចុះឥឡូវសួរថាពេលដែលធុនមិញហុងជួបសម្បត្តិម្ដងទៀតវាផ្ទុះដូចអ្វីដែលព័ត៌មានចេញដំបូងអត់វាប្រកាសជាថមថយខ្លះហើយដោយសារតែធ្វើឲ្យចិត្តមហាជននឹងគាត់ហាក់ដូចជាសញ្ញាបាទអញ្ចឹងគូខ្លះត្រូវផ្ទុះខ្លាំងណាបាទត្រូវផ្ទុះខ្លាំងបែរជាមានរឿងរ៉ាវកាត់ចេះចុះចេះចុះបាទអញ្ចឹងគូដែលត្រូវផ្ទុះបច្ចុប្បន្ននេះវារៀងវារឲ្យថាឲ្យជឿជាក់វានឹងពិបាកបងប្អូនហើយខ្ញុំអត់ទៅបន្ទោសខាងណាអីខាងណាទេគ្រាន់ថាគូដែលធំមួយមួយបើអាចកីឡាករមិនគួរទទួលការប្រកួត2សប្តាហ៍បាទហើយខ្ញុំនិយាយបែបនេះក៏អត់បន្ទោសទៅកាន់ធុនមីហុងដែលគាត់ត្រូវប្រកួតថ្ងៃមុនដែរបាទព្រោះព័ត៌មានចុះព័ត៌មានឡើងហ្នឹងខាងបងពីឡុតអានេះខ្ញុំនិយាយចំហ្មងទៅបាទក៏គាត់បានបញ្ជាក់ទៅកាន់លោកគ្រូធុនសុភាអីចឹងទៅបាទបញ្ជាក់ថាវាយថ្ងៃនេះលោកគ្រូថ្ងៃនោះអីចឹងទៅបាទចុងក្រោយនៅតែគៀកថ្ងៃគ្នារហូតដល់លើកមួយថ្ងៃជា2ថ្ងៃចិត្តខ្ញុំណាបងប្អូនបាទខ្ញុំនៅក្នុងវិស័យបណ្ដាខ្ញុំបន់ឲ្យតែបណ្ដាផ្ទុះមានបងប្អូនយើងគ្រប់គ្រងច្រើនទេបាទសប្បាយទាំងអស់គ្នាបាទបើនិយាយចំណូលក៏បានទាំងអស់គ្នាទាំងគ្រូកីឡាករបាទបានទាំងពិធីករបងប្អូន admin ក៏បានតិចតួចអីចឹងទៅដល់ពេលវារឿងរ៉ាវច្រើនពេកបាទនេះខ្ញុំនិយាយជារួមដល់ពេលយើងតំណនឹងរៀបចំគូល្អមួយដល់ពេលរឿងច្រើនពេកធ្វើឲ្យបងប្អូនយើងគាត់សាំញ៉ាំបាទបងប្អូនយើងគាត់សាំញ៉ាំបាទបងនិយាយត្រូវបាទមិនដឹងត្រូវខុសទេគាត់ថាបដាយើងរាល់ថ្ងៃរឿងអញញ៉ៃហើយតម្រាំបានគូធំធំមួយទស្សនារឿងរហូតរឿងច្រើនឲ្យតែធឿនធារាដាក់ចិត្តដាក់កាយហាត់ប្រកួតមួយខែ2ដងបដាយើងងើបឡើងវិញមែនទៅបើយើងនិយាយអំពី fan ដែលច្រើនជាងគេធារាបាទព្រោះយើងផ្ទុះបដាហ្មងផ្ទុះការធឿនធារាគាត់វាយនៅចាប់ផ្ដើមផ្ទុះខ្លាំងហើយសម្រាប់ខ្ញុំក៏នៅតែគិតដូចបងប្អូនដែរប៉ុន្តែគ្រាន់តែថាខ្ញុំជួបគាត់ក៏រៀងញឹកដែរធីរាគាត់គាត់ថាគាត់សម្រាកសិនអញ្ចឹងណាបងប្អូនបាទតាបងប្អូនឥឡូវយើងនិយាយប៉ុណ្្នឹងសិនបាទខ្ញុំបកមកកាន់កម្មវិធី 8 Man តាក់ទងនឹងកម្មវិធី 8 Man របស់យើងនេះបាទខ្ញុំមានអាវមួយចំនួនបាទដើម្បីជូនបងប្អូនយើងប៉ុន្តែអាវនេះគឺប៉ុន្តែអាវនេះគឺអត់ទាយអត់អីទៀតទេបងប្អូនបាទអាវនេះគឺខ្ញុំចែកទៅកាន់ fan ខ្ញុំដើរជួបអ្នកណាខ្ញុំសួរអ្នកនោះចែកជូនភ្លាមភ្លាមតែម្ដងបាទអញ្ចឹងអាវនោះគឺដូចអាវដែលខ្ញុំពាក់ដូចអាវខ្ញុំពាក់នេះអាវ Gainsbourg គុណខ្មែរនេះបងប្អូនឆាតមកត្រង់ទិញណាគឺខាង Gainsbourg គេធ្វើនេះគឺអត់មានលក់ទេបងប្អូនបាទនៅលើទីផ្សារក៏អត់មានដែរអាវនេះគឺគេធ្វើសម្រាប់កីឡាករបាទធ្វើសម្រាប់គណៈប្រតិភូចេញវាយក្រៅប្រទេសអញ្ចឹងទៅបាទហើយអាវនេះខ្ញុំទំផ្ញើទៅកាន់បងតស៊ូជានិច្ចបាទកំពុងចូលទស្សនាអរគុណបងឃើញ share ខ្ញុំរហូតបាទឲ្យខ្ញុំផុសឃើញ share អរគុណច្រើនបាទ Kevin អូបាទ Kevin សួស្តីបាទ Kevin ជាម្ចាស់ជើងឯករបស់ Gainsbourg ផងបាទថ្ងៃមុនអូភ្លេចជម្រាបបងប្អូនមួយទៀតមុននឹងចូលដល់ 8 Man នេះបងប្អូនយើងបាទតាក់ទងនឹងខោអាវសម្រក់ខ្ញុំកម្រប្រម៉ូទណាបាទហើយខ្ញុំកម្រថតអញ្ចឹងដល់បងប្អូនយើងគាត់សួរគឺខ្ញុំនៅលក់អណ្ដែលទេបងប្អូនអាវនេះអាវសម្រក់ទាំងនេះគឺខ្ញុំនៅលក់អណ្ដែលទេណាបាទអញ្ចឹងបងប្អូនមានតម្រូវការអាចឆាតមកបានបាទអាវនេះគឺពាក់មួយឈុត6 7ខែអីទេហើយខ្ញុំលក់ផ្ទាល់អញ្ចឹងបងប្អូនមានតម្រូវការចង់សម្រក់ទម្ងន់ឈៀលឈៀលអីអាចចុច link ខាងក្រោមបាទជា link Telegram ក្រុមរបស់ខ្ញុំហើយអឺឆាតមកកាន់ page ខ្ញុំក៏បានដែរអញ្ចឹងខ្ញុំនៅលក់អាវសម្រក់ដែរទេបងប្អូនតោះឥឡូវនេះយើងនិយាយអំពីបេក្ខភាពដែលត្រៀមប្រកួត 8 Man បន្តិចបងប្អូនបាទបេក្ខភាពដែលត្រៀមប្រកួត 8 Man នេះគឺវាយថ្ងៃ14បាទវាយថ្ងៃ14ហើយហើយខ្ញុំក៏បានទៅកាន់ក្លឹបបាទរបស់លោកគ្រូអេវថងដែរមីខៀគឺហាត់បាទបើនិយាយហាត់នេះហាត់អូនគឺហាត់ខ្លាំងបាទហាត់ខ្លាំងប៉ុន្តែអ្វីដែលបងប្អូនយើងចាប់អារម្មណ៍គឺកីឡាករមកពីម៉ូរ៉ូកូម្នាក់ប៉ុន្តែខ្ញុំណា ខ្ញុំចាប់អារម្មណ៍ម្នាក់នេះកាន់តែខ្លាំងបាទខ្ញុំចាប់អារម្មណ៍ម្នាក់នេះបាទម្នាក់នេះតំស៊ីម៉ួយយើងបងប្អូនណាស៊ីយកបងប្អូនបងប្អូនចាំមើលម្នាក់នេះលេងឲ្យមើលបាទម្នាក់នេះគឺគាត់មកពីខាងអូស្ត្រាលីបាទឈ្មោះ Sunny Mever បាទម្នាក់នេះគឺខ្សែក្រវ៉ាត់3ស្ថាប័នអត់ដែរមកខ្មែរទេហើយបើនិយាយអំពីប្រទេសអូស្ត្រាលីនេះគឺធ្លាប់ជាជើងឯករងបាទធ្លាប់ជាជើងឯករងដែរជំនាន់ដែលគាត់អឺមកវាយជាមួយកម្មវិធី 8 Man របស់ធឿនតារាបាទកាលនោះគាត់ចាញ់វគ្គផ្ដាច់ព្រាត់ចាញ់ធឿនតារាឥឡូវខាងអូស្ត្រាលីបញ្ជូនម្នាក់នេះមកម្នាក់នេះបើតាមខ្ញុំមើលការប្រកួតចុងក្រោយរបស់គាត់គឺគាត់ស៊ីម៉ួយចាស់របស់យើងបងប្អូនបងប្អូនចាំម្នាក់នេះហ៎បងប្អូនចាំឈុតកីឡាករអូស្ត្រាលីមកវាយជាមួយខ្មែរ4ប្រទេសប៉ះគ្នាបងប្អូនបាទកាលនោះមកវាយ4ស្មើមានតែម្នាក់គត់ដែលឈ្នះខ្មែរបាទក្រៅពីនោះគឺចាញ់ខ្មែរហើយម្នាក់ហ្នឹងចាញ់កីឡាករអូស្ត្រាលីមិញបាទឈប់នេះនេះបងប្អូនបងប្អូនចាំកីឡាករម្នាក់នេះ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 បាទការមកវាយ4ស្មើជាមួយខ្មែរយើងណាបើតាមខ្ញុំចាំមានតែម្នាក់ឯងដែលឈ្នះបាទមានតែម្នាក់ទេដែលឈ្នះខ្មែរយើងគឺឈ្នះបងច័ន្ទរតនាហើយម្នាក់ហ្នឹងមកចាញ់បេក្ខភាពត្រៀមវាយ8មែនបាទចាញ់ពុកហ្មងបាទចាញ់ចាញ់យ៉ាងដំណំហ្មងបាទអញ្ចឹងម្នាក់អូស្ត្រាលីនេះទឹកដៃល្អហើយសម្រាប់កីឡាកររុស្ស៊ីបាទមើលទៅក្មេងខ្ញុំឆែកមើលទៅដូចជាមិនប្រមាណទេអញ្ចឹងខ្ញុំគិតថាមិនជាឧបសគ្គសម្រាប់មើលលិខាទេហើយកីឡាករអេស្ប៉ាញបាទនីកូឡាសនេះគាត់ល្អគាត់ល្អនីកូឡាសល្អហើយកីឡាករមកពីអឺមិញនីកូឡាសអេស្ប៉ាញអូស្ត្រាលីខ្ញុំនិយាយហើយអឺរុស្ស៊ីមិនប្រមាណទេបាទម្នាក់ទៀតនេះមកពីម៉ុងហ្គូលីសម្រាប់កីឡាករមកពីម៉ុងហ្គូលីនិងមកពីអេស្ប៉ាញខ្ញុំគិតថាគាត់អាចរំខានការប្រកួតរបស់មេឃាត្រឹមចាយកម្លាំងប៉ុន្តែកីឡាករម៉ុងហ្គូលីនិងអេស្ប៉ាញនេះខ្ញុំគិតថាអត់ឈ្នះមេឃាទេបើប៉ះគ្នាណាមេឃាអាចមានភាគរយខ្ពស់ជាងបាទហើយសម្រាប់កីឡាករមកពីពីរប្រទេសទៀតនេះក៏អាចអាចថាបដាំប្រសងអញ្ចឹងចំណោមកីឡាករដែលមកវាយ8ប្រទេសទាំងមើលមេឃាអ្នកដែលខ្ញុំគិតថាឧបសគ្គខ្លាំងហ្មងមាន2នាក់បាទទី1គឺកីឡាករមកពីម៉ូរ៉ូកូទី2គឺមកពីអូស្ត្រាលីបាទចំណែកឯកីឡាករមកពី4ប្រទេសផ្សេងទៀតខ្ញុំគិតថាជាឧបសគ្គដែរប៉ុន្តែមិនប្រមាណទេបាទមិនប្រមាណទេម៉ុងហ្គូលីអេស្ប៉ាញនេះអាចត្រឹមតែជាឧបសគ្គរារាំងធ្វើឲ្យមេឃាអស់កម្លាំងបាទន័យថាវាយទៅអាចចាយកម្លាំងច្រើនម៉ុងហ្គូលីនិងអេស្ប៉ាញនេះមេឃាមិនអាចវាយសន្លប់បានទេអញ្ចឹងបើមេឃាចាប់ឆ្នោតទៅជួបម៉ុងហ្គូលីឬអេស្ប៉ាញចាយកម្លាំងច្រើនប៉ុន្តែភាគរយអាចឈ្នះបាទហើយឧបសគ្គបាទដែលខ្ញុំគិតគឺអឺកីឡាករមកពីអូស្ត្រាលីហើយនិងមកពីពិសេសគឺមកពីម៉ូរ៉ូកូដោយសារម្នាក់នេះវាយគីឡូធំបងប្អូនកីឡាករមកពីម៉ូរ៉ូកូនេះគាត់វាយគីឡូ67 68ហើយលើកនេះគាត់ចុះមកវាយ64អញ្ចឹងបើគាត់ធ្វើគីឡូបានបាទហើយស្អែកឡើងគាត់មានកម្លាំងពេញបើប៉ះមេឃាពិបាកហើយបាទបើប៉ះមេឃាពិបាកប៉ុន្តែអឺហ្វាឡាលីនេះជាប្រភេទកីឡាករដែលល្អដៃអ្នកដែលល្អដៃកម្រស៊ីមេឃាបើតាមខ្ញុំពិនិត្យមើលណាទើបតែមេឃាចាញ់នៅចក្រភពអង់គ្លេសទេបាទសម្រាប់អ្នកល្អដៃអញ្ចឹងហ្វីឡាលីនេះជង្គង់អីល្មមទេល្អដៃទាត់មួយមួយប៉ុន្តែដៃធ្ងន់បាទដៃធ្ងន់ហើយរាងកាយអាចនិយាយបានថារាងកាយល្អជាងមេឃាណាហ្វីឡាលីនេះបងប្អូនបាទគាត់វាយគីឡូធំអញ្ចឹងសម្រាប់កីឡាករមកពីប្រទេសផ្សេងទៀតខ្ញុំគិតថាវាយបានអត់បញ្ហាទេប៉ុន្តែអូស្ត្រាលីនេះមួយក្មេងក្មេងលហកក្មេងកំពុងឡើងបងប្អូនបាទអញ្ចឹងចាំមើលសិននៅថ្ងៃទី13បាទនៅថ្ងៃទី13នឹងមានការបាទអឺចាប់ឆ្នោតបាទថាអ្នកណាជួបអ្នកណាអញ្ចឹងបេក្ខភាពចេញមកអស់ហើយបងប្អូនបាទ8ប្រទេសបាទមកពីបេឡារុសនេះឃើញដាក់ខ្សែក្រវ៉ាត់ឃើញប្រវត្តិអីច្រើនតែពេលខ្ញុំឆែកមើលទៅមកល្មមទេបងប្អូនមកល្មមវាយបាទអញ្ចឹងសម្រាប់មេឃាបើសិនជាជួបអេស្ប៉ាញមុនបាទឬក៏ជួបខាងមកពីម៉ុងហ្គូលីមុនភាគរយមេឃាខ្ញុំគិតថាមានសង្ឃឹមច្រើនប៉ុន្តែអាចនឹងចាយកម្លាំងច្រើនបាទមេឃាអាចនឹងចាយកម្លាំងច្រើនហើយមួយទៀតបងប្អូនការប្រកួតនៅលើសង្វៀនគឺយើងមើលអត់ឃើញទេមិនឈ្នះអេស្ប៉ាញទេម្នាក់នឹងចេញអាវុធធ្ងន់បងខ្លាឃ្មុំព្រៃបាទសម្រាប់ខ្ញុំខ្ញុំគិតថាមេឃានៅតែមានភាគរយបើប៉ះអេស្ប៉ាញបាទគ្រាន់តែថាចាយកម្លាំងច្រើនហើយការដែលចាយកម្លាំងច្រើននេះជារឿងមួយដែលពិបាកបើសិនជាយើងស្ទើរសុះជាក់ស្ដែងដូចធឿនធីរ៉ាបងប្អូនដឹងហើយបាទជាក់ស្ដែងដូចធឿនធីរ៉ាជំនាន់ដែលគាត់វាយអេកមែនប៉ះបាទប៉ូលីនកីឡាករចិនបងប្អូនណាធីរ៉ាអស់អាលីងបាទតាំងពីជុំ1បាត់ហើយហ្នឹងឡើងដល់ជុំ2មានអីទៀតបាទប៉ះប៉ាវែលប៉ះប៉ាវែលត្រូវណាបងប្អូនណាជុំ2ធីរ៉ាបាទដូចប៉ះប៉ាវែលត្រូវជុំ2អញ្ចឹងរឿងវាយអេកមែននេះគឺសំខាន់កម្លាំងហើយនឹងការគិតបាទបើសិនជាអាចផ្ដាច់បានគឺផ្ដាច់បើសិនជាអាចវាយធ្វើយកបន្ទុកបានសំកម្លាំងគឺសំកម្លាំងបាទឃើញបងប្អូនយើងចាប់អារម្មណ៍កីឡាករស្ប៉ាញបាទបងប្អូនថាមកប៉ះ មេឃាអត់ស៊ីទេបាទតែខ្ញុំគិតថាបើមេឃាប៉ះអេស្ប៉ាញខ្ញុំគិតថាឈ្នះគ្រាន់តែថាតឹងបាទហើយចាយកម្លាំងច្រើនថាមិនត្រូវថ្ងៃនោះអាចសម្រេចបំណងលោកគ្រូអេអត់គឺលោកគ្រូអេចង់ឲ្យមេឃាចាប់ឆ្នោតប៉ះជាមួយតកងឡានហើយខ្ញុំឃើញគាត់តំចេញវីដេអូបាទចេញវីដេអូមួយនៅក្នុងឡានហ្មងបាទគាត់ថាចាំគាត់នាំទម្លាក់មេឃាជុំមួយបាទហើយនាំទៅលេងកោះរងនិយាយបាទយ៉ាងគាត់ដែរបាទអញ្ចឹងឥឡូវនេះបងប្អូនយើងចាប់អារម្មណ៍កីឡាករអេស្ប៉ាញសម្រាប់ខ្ញុំខ្ញុំគិតថាអេស្ប៉ាញនេះមិនអីបាទខ្ញុំគិតថាអត់អីបញ្ជាក់បងណាមិនមែនមើលងាយកីឡាករផ្សេងសមត្ថភាពក្រោមណាព្រោះដាក់មកនេះគឺគេដាក់មកប្រចាំប្រទេសរបស់គេណាបងប្អូនបាទគេមានប្រចាំប្រទេសរបស់ពួកគេហើយបងប្អូនក៏បានស្គាល់ដែរកម្រិតកីឡាករម៉ុងហ្គលីនេះមេឃីក៏ឈ្នះតឹងដែរជួបគ្នាម្ដងនៅកាបូលដូចជាមេឃីវាយរាប់ទឹក1ទឹក2ទឹក3មេឃីស៊ីតឹងណាហើយកីឡាករអេស្ប៉ាញបាទកីឡាករអេស្ប៉ាញនីកូឡាសនេះបច្ចុប្បន្នគាត់ធ្វើគ្រូហើយបាទហើយតាំងពីគាត់ចាញ់ខ្មែរយើងមកដូចជាធ្លាប់ប៉ះផលសភ័នប៉ះអីចឹងទៅហើយធ្លាប់បានខ្សែក្រវ៉ាត់នៅក្រៅប្រទេសគាត់វាយបានណាបាទម្នាក់នេះបច្ចុប្បន្នជាគ្រូហើយបាទខ្ញុំថាមើលមេឃីអត់បានលេខ1ទេអូលើកនេះតឹងខ្លាំងលើកនេះយើងយើងឃើញទាំងអស់គ្នាតែម្ដងបងប្អូនព្រោះបេក្ខភាពដែលចូលរួមបើខ្ញុំមើលទៅអានេះការគិតរបស់ខ្ញុំមុនប្រកួតខ្ញុំគិតថាអ្នកដែលរៀងក្រោមគេគឺខាងរុស្ស៊ីបាទប៉ុន្តែយើងចាំទាំងអស់គ្នាហើយថារុស្ស៊ីធ្លាប់ជាជើងឯកលេខ1ក្នុងការប្រកួត 8 man គីឡូ82បាទគីឡូ82អញ្ចឹងចាំតាមដានទាំងអស់គ្នាមេឃាគឺតឹងខ្លាំងប៉ុន្តែបើមេឃាធ្វើបានលើកនេះបាទបើមេឃាធ្វើបានលើកនេះអាចថាគុណខ្មែរយើងក៏រៀងផ្ទុះមកវិញដែររៀងផ្ទុះមកវិញបដាបដាប៉ុន្តែបើគាត់ធ្វើមិនបានក៏យើងមិនអាចទៅបន្ទោសគាត់ព្រោះគាត់សំលៀងអាវុធនេះក៏មិនតិចមិនតិចអាចថាចូលខែបងមែនតើទៅមេឃាគាត់ដឹងថាគាត់ប្រកួត 8 man នេះចូល2ខែហើយតាមខ្ញុំចាំ2ខែ3ខែហើយមិនដឹងបាទហើយលើកនេះគឺយើងដដើមកំប៉ុងមាសដដែលកំប៉ុងមាសនេះប្រកួតចុងក្រោយគឺបានទៅលើពេជ្រសម្បត្តិបាទពេជ្រសម្បត្តិវាយ3ប្រកួតជុំ1ជុំ2អូតឹងប៉ះបាទជុំ1ប៉ះរុស្ស៊ីបាទកាលនោះពេជ្រសម្បត្តិតឹងខ្លាំងមែនតើបាទជុំ2ប៉ះចិនកាន់តែតឹងបាទជុំ3ប៉ះជាមួយម៉ុងហ្គូលីមិនជាបញ្ហាបាទម៉ុងហ្គូលីអញ្ចឹងបងប្អូនមើលអស់គ្នាបាទមកពី B មើលអឺឧបសគ្គសម្រាប់ខ្ញុំណាមើលនេះគឺឧបសគ្គទី1គឺមកពីម៉ូរ៉ូកូទី2មកពីអូស្ត្រាលីបាទទី3បេឡារូបាទទី4អេស្ប៉ាញបាទ4ហ្នឹង4ហ្នឹងដែលតឹងខ្លាំងបាទម៉ុងហ្គូលីម៉ុងហ្គូលីល្អតែអាវុធរបស់គាត់ខ្ញុំគិតថាมันងាយស៊ីមេឃាទេម៉ុងហ្គូលីអញ្ចឹងបាទលើកនេះគឺជូរចត់ហើយខ្ញុំថាជូរចត់ហើយមេឃាបាទប៉ុន្តែបើសិនជាក្លឹបគ្រូ A ធ្វើបានណាអាចនិយាយបានថាជាក្លឹបទី1ដែលឈ្នះរង្វាន់ធំតែម្ដងបាទពី Ganzberg ព្រោះឡានមានបាទផ្ទះមានតែវាយបានពី Ganzberg បាទនៅតែកំប៉ុងមាសទេខ្ញុំឆែកមើលប្រវត្តិទៅរូបកីឡាករទាំងអស់នោះហើយមានតែអេស្ប៉ាញទេព្រោះកីឡាករអេស្ប៉ាញចេញចូលលឿនពិតពិបាកវាយណាស់អឺអេស្ប៉ាញអញ្ចឹងបងអត់បានឆែកមើលកីឡាករមកពីម៉ូរ៉ូកូទេបាទដោយសារវីដេអូរបស់គាត់ឆែកមកល្មមអត់ឃើញបាទហើយមួយទៀតការវាយអាជីពរបស់គាត់វាយវាយបិទលក់សមុទ្របាទដូចជា4 10ប្រកួតថ្ងៃមុនអត់ដែរចាញ់ទេអានឹងវាយអាជីពបាទហើយមួយទៀតបងចាំជួយឆែកអូស្ត្រាលីមួយទៀតបាទបងមើលអូស្ត្រាលីចុងក្រោយហ្នឹងគាត់វាយមួយបណ្ណាគេបងខ្លាឃុំព្រៃណាបាទនេះបងឆែកមើលសាន់នីនេះសាន់នីនេះគាត់វាយចុងក្រោយវាយមួយបណ្ណាគេហើយវាយម្នាក់នឹងឲ្យយ៉ាងម៉េចបាទសាន់នីនេះបងនេះបងខ្លាឃុំព្រៃនេះបងនេះបាទអញ្ចឹងអរគុណដល់បងខ្លាឃុំព្រៃបាទជានិច្ចការខ្ញុំឃើញគាត់បរហោះតាក់ទងទៅនឹងកីឡាករដែលមកវាយនៅខ្មែរបាទដែលមកវាយនៅខ្មែរគឺគាត់ឆែកប្រវត្តិបាទប៉ុន្តែក៏ចង់ជម្រាបបងថាប្រវត្តិកីឡាករល្អល្អមួយចំនួនយើងរកក៏អត់ឃើញដែរបាទភាគច្រើនដូចខ្ញុំទៅក្រៅប្រទេសមួយចំនួនកម្មវិធីខ្លះគឺគេអត់ឲ្យថតទេបាទហើយក៏អត់ឲ្យបង្ហោះដែរមានអញ្ចឹងទៀតបាទដូច Finally នេះអឺបើតរវីដេអូដែលគាត់វាយឈ្នះចច Pastor មិនដឹងតរនៅណាទេបាទរមឃើញទេមើលទៅនេះបងប្អូនស្គាល់ចច Pastor ណាដែលឈ្នះអេអាមេរិនអេស្ប៉ាញចាញ់ម្នាក់នេះចាញ់ម្នាក់នេះហើយខ្សែក្រវ៉ាត់ដែលគាត់ស្ពីនេះគឺខ្សែក្រវ៉ាត់ដែលឈ្នះចច Pastor នឹងឯងប៉ុន្តែឥឡូវតរវីដេអូមើលមានអត់បងខ្លះមុំព្រៃតរវីដេអូមើលនេះតរវីដេអូគាត់វាយចុច Pastor មើលបាទអត់មានទេប៉ុន្តែថ្ងៃដែលខ្ញុំទៅអេស្ប៉ាញគឺគាត់មានបាទគាត់មានវីដេអូរបស់គាត់ខ្ញុំរកគាត់ឃើញដែរអញ្ចឹងគាត់ថាពិបាកពិបាករកដូចបណ្ណាទៀតនេះដូចថ្ងៃមុនដៃគូសែនដេត Focus Smith បាទ Focus Smith ដែលវាយសែនដេតរាប់2 3ដងនៅអង់គ្លេសហ្នឹងទឹមប្រកួតចាញ់ថ្មីថ្មីនេះបាទចាញ់ដៃគូចាស់គ្រូក្មេងសៀងហៃកីឡាករមកពីបែលហ្សិកបាទបែលហ្សិកហ្នឹង27ប្រកួតចាញ់តែមួយឯងបាទឈ្នះគ្រូក្មេងសៀងហៃថ្ងៃមុននេះវាយ Focus Smith ឡើងខ្ទាំក្នុងតែម្ដងបាទប៊ីចេញក្អួតម្ដងទៀតតែវីដេអូនេះមាន highlight គេដាក់ highlight ឲ្យមើល អញ្ចឹងវីដេអូមួយចំនួននៅប៉ែកអឺរ៉ុបភាគច្រើនគឺអត់ប្រហោះហ្នឹងគេទុកធ្វើអីអត់យល់បងប្អូនបាទប៉ុន្តែជាប្រភេទកម្មវិធីលក់សំបុត្រភាគច្រើនគឺគេ save ទុកបាទគេថតទុកប៉ុន្តែគេអត់ប្រហោះឲ្យយើងមើលទេអត់ដឹងមិនពិសេសគឺដូចខាងរុស្ស៊ីខាងអីហ្នឹងគឺអត់សូវមានវីដេអូទេបាទអញ្ចឹងបងខ្លាឃ្មុំព្រៃបងឯង challenge មួយខ្ញុំមួយបើសិនបើមើលមេឃាបាទប៉ះជាមួយអឺនីកូឡាស់បើសិនជានីកូឡាស់ឈ្នះខ្ញុំជូនអាវ Gainsbourg បងហ្មងបាទជូនអាវ Gainsbourg បងមួយ តែប៉ិតខ្ញុំត្រូវជូនអាវគុណខ្មែរបងមួយតែខ្ញុំអស់ហើយបាទខ្ញុំត្រៀមធ្វើវគ្គថ្មីអញ្ចឹងអាវគ្គថ្មីហ្នឹងមិនបាច់យើង challenge ទេគឺខ្ញុំជូនបងតែម្ដងបងខ្លះក្នុងព្រៃបាទមិនដឹងគាត់ទៅបាត់ហើយនៅមិញអឺ page ខ្ញុំបានមួយអឹមអីហ្នឹងខ្ញុំចាប់ផ្ដើម design ធ្វើអាវហើយអញ្ចឹងឧទាហរណ៍ថាមើលមេឃាបាទប៉ះជាមួយនីកូឡាស់នៅជុំណាមួយបាទហើយមេឃាចាញ់បាទខ្ញុំជូនបងតែម្ដងមានបណ្ណាចង់ challenge មួយខ្ញុំទៀតទេ មិនខ្ញុំត្រៀមសកួរទុកឲ្យ Gainsbourg ឲ្យបារម្ភមេឃាពោះទឹកដូចទៅក្រៅប្រទេសហ្នឹងហើយអឺក្រៅប្រទេសយើងឃើញថាគាត់ចូលពោះទឹកបោះបង់ការប្រកួតប៉ុន្តែក្នុងស្រុកបាទដូចជាមិនអីទេហើយមុនគាត់ប៉ះគេកាន់តែខ្លាំងអូបងខ្លះក្នុងព្រៃនៅហ្នឹងតាហ្នឹងហើយបងឥឡូវនេះបងបានអាវ auto មួយណាពេលដែលខ្ញុំធ្វើអាវវគ្គ3ខ្ញុំជូនបងមួយតែម្ដងហើយបើសិនជាមេឃាបាទគាត់ចាញ់នៅក្នុងជុំណាមួយប៉ះនីកូឡាស់ខ្ញុំជូនអាវបងមួយថែមដបទឹកឲ្យមួយទៀតដបទឹកអាស្អាតបាទចាំថែមបងមួយទៀត បាទតែពិតសបាយល្អម្យ៉ាងបាទការគិតរបស់បងមិនខ្ញុំឃើញគាត់វិភាគបងខ្លះក្នុងព្រៃវិភាគនៅលើ page របស់គាត់មានខុសមានត្រូវតែត្រូវច្រើនបាទការត្រូវច្រើនហើយគាត់ក៏ជាអាចនិយាយថាអ្នកគ្រប់គ្រងម្នាក់ដែលឯករាជ្យបាទដូចជាមិនមាននៅ team ណាទេបាទបងខ្លាឃ្មុំព្រៃគ្រប់គ្រងគុនខ្មែរបាទខ្ញុំឃើញមួយសាឃើញបងដែរបាទសាឃើញបងចេញមកនិយាយច្រើនដែរបាទ។